គូបូតាបច្ចេកវិទ្យាកសិកម្មថ្មីដើម្បីអនាគតនាំមកជូនជើងឯកប្រដាល់លេខ1គូបូតាបាទស៊ីសឡប់ឡូអេតទៅនេះសាហាវគូប្រកួតលក្ខណៈមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃទឹកទី1បាទរ៉ោនរត់បានជម្រាបជូនពីលោកនាងស៊ីវថាហើយយើងយកតែលេខ1លេខ2ពូលខ្មែរលេខ1លេខ2ពូលថៃប៉ះគ្នាតែប៉ុណ្ណឹងឯងបាទបាទក្រៅពីហ្នឹងគឺថាអឺសោយខោសោយអាវបាទត្រឡប់ទៅហាត់នៅក្នុងក្លឹបបន្តទៀតបាទរូបមុននេះអត់ប្របាក់ទេបាទដឹងតាខ្មែរជួបថៃខ្មែរជួបថៃតែតម្រងមិនជួបមិនចង់ស្ដាប់ទេណាបាទបើស្ដាប់ទៅស្រួលហើយបាទនេះគឺមិត្តភាពអន្តរជាតិស្ថានហ្វាអេមីនេមមេរតនៈដឹកនាំការប្រកួតមុនសធាកូនធើរបស់ធុនសធាបាទប៊ុនសោធាសមាគមបដាល់ក្រសួងការពារជាតិជួយតាត់មួយសិនសមាគមបដាល់ក្រសួងការពារជាតិនឹងលើកមុនអតីតអេពូថងក៏ហាត់នៅហ្នឹងបាទបាទការពារជំនាន់អេពូថងអូតពូថងហ្នឹងនៅនឹងបាទនៅនឹងណាបាទក្រសួងការពារជាតិហ្នឹងគេមានលទ្ធភាពឲ្យគេបែកបង្ហាត់ក្លឹបគេហៅថាចែករំលែកឲ្យបានច្រើនបាទចែករំលែកអយុវជនជំនាន់ក្រោយឥឡូវប៊ុនសធាតាមប្រមាញ់ឬថាស្ថានហ្វារៀងទៀបជាងតិចប៉ុន្តែបបិសោស្ថានហ្វារដូចជាច្រើនជាងប៊ុនសធាទៅទៀតបាទតាមតកែងតាមតឹងជង្គង់ដាច់ហើយអូយក្តាប់ដៃថៃប៊ុនសធាជាយើងតាត់ស្ដាំក៏សម្រុកធាក់ជើងស្ដាំប៊ុនសធាបាទធាក់មួយក្តាប់ដៃជួយមួយជើងស្ដាំកាត់សិនកាត់សិនរបស់ប៊ុនសធាអូយដៃស្ដាំរបស់ប៊ុនសធាជង្គង់ប៊ុនសធាមួយជើងស្ដាំរបស់ស្ថានហ្វាបាទប៊ុនសធាតាមផ្ដួលរបស់ឬយ៉ាងម៉េចបាទមិនចាំបាច់កាត់ក្តីរាប់ប្របាក់នាំឲ្យឈឺក្បាលឬយ៉ាងណាតាមប្រមាញ់ប៊ុនសធាចូលឆ្វេងស្ដាំក្តាប់ដៃសោយមួយអកាបតតាត់ជើងឆ្វេងអូយពូកែងប៊ុនសធាអូហូយបាទពូកែងយកតែមែនតើណាមិនលេងលេងងុំៗឯណានេះក្តាប់ដៃប៊ុនសធាធាក់ជើងស្ដាំប៊ុនសធាប៊ុនសធាអេអេបាទអូយប៊ីសបាទម្ដងហើយជើងនេះប៊ុនសធាបាទតាត់ត្រូវចាញ់ដោយស្វ័យប្រវត្តិបាទអញ្ញាកដាតក៏មានបាត់ទៅហើយបាទគុំណាបាទ79ប្រគួតកុំអាលេលើអញ្ចឹងបាទបាទគុំអាលុបលេគុំបន្តតាមពិតមែងមិនមែនអចេតនាទេគឺចេតនាទាត់យកតែម្ដងបាទប្រយ័ត្នប្រយែងមែនតើយើងមើលឃើញជាក់ស្ដែងមែនអញ្ចឹងហ៎បាក់ដួលមកយូរទៅហើយបាទគេជើងប៊ុនសធាដូចជាខឹងកំហឹងពីណាមកអញ្ចឹងបាទខឹងដៃគូប្រគួតបោះបង់ការប្រគួតមិនបានសងសឹកហ៎មែនក្រពេតហ៎ក្រពេតបាទក្រពេតចង់វាយមួយក្រពេទទី2ចង់វាយជាមួយក្រពេទមកប៉ះស្ថានហ្វាមិត្តភាពទៅវិញបាទក្តៅក្រហាយមែនទែនមិនចង់ឈ្នះដោយស្វ័យប្រវត្តិទេមែនទេបាទបាទចង់ឈ្នះដោយលទ្ធផលស្ថានហ្វាដកថយទប់កែងមួយជើងស្ដាំប៊ុនសធាមួយជើងស្ដាំតត់ជើងស្ថានហ្វាមកវិញជើងស្ដាំប៊ុនសធាចាប់ទឹកទី1ចាប់ទឹកទី1បាទទឹកទី2រ៉ោនធូបាទគូមិត្តភាពអន្តរជាតិកម្ពុជាថៃគូទី3តាមលេខរៀងគូទី1បាទគូអន្តរជាតិនេះប៊ុនសធាប៉ះជាមួយនឹងហ្វាបាទស្ថានហ្វាបាទមែនហ្វាច្រឡំចង់ចូលហ្វានិមិត្តមិញស្ថានហ្វាខ្លាចាស់បាទខ្លាចាស់មកពីស៊ីសកិតមិនធម្មតាទេស្ថានហ្វានេះនៅប៉លេខ7ថៃនឹងគឺឆ្អិនបាទឆ្អិនបាទឆ្អិនឆ្អិនមែនទែនហើយហើយក៏ជាម្ចាស់ខ្សែក្បាត់បាទប៉លេខ7មកដែរមិនធម្មតាទេកីឡាករថៃនេះប៉ះជាមួយប៊ុនសធាលក្ខណៈមិត្តភាពអន្តរជាតិកម្ពុជាថៃ
ថ្ងៃនេះមុនសិនទីទៅជួបក្រពេតទេដែលក្រពេតបោះបង់ការប្រកួតខ្សែកវាត់តាំងពីជុំទី2មកអញ្ចឹង3បន្ទុកស្វ័យប្រវត្តិបានដល់បុណ្យសធាប៉ុន្តែយ៉ាងណាបុណ្យសធាត្រូវតែមានភារកិច្ចប្រកួតបាទមិត្តភាពជាមួយថៃនេះគឺស្ថានហ្វាបាទ Imminent Air បាទអូក្លឹបរបស់គេថ្មីហ្នឹង Imminent Air បាទមៃរតនាកាត់ក្តីសធាមានតែរបស់សធាខ្ពស់ 1.74 ស្ថានហ្វាតាម 1.65 នេះចាញ់ចិត្តមកទឹកបាទកណ្ដាប់ដៃស្ដាំកែងបុកកណូតមួយរបស់បុណ្យសធាខ្ទាស់ជង្គង់ជង្គង់សធាបាទអញ្ញាកណ្ដាប្រគួតបន្តទៀតប្រាក់ឆ្វេងរបស់សធាសធាញុលញុលស្ដាំកថាបានទាត់ក្រោមមួយចាប់ជើងយប់កែងបុកកណូតមួយចាប់ជើងទាត់ជង្គង់ស្ដាំមួយទៀតបាទបន្តការប្រគួតទៀតសធាដើរចូលទាត់មួយជើងទាត់មកជើងស្ដាំកញ្ចឹងក៏ទាត់ក្រោមរបស់ស្ថានវ៉ាទាត់ថយទាត់ថយបុណ្យសធាខ្ពស់ណាបាទអញ្ចឹងអត់ថយអត់បានទេតែសធាអត់ទុកឱកាសទេមានឱកាសគាត់ទៅសម្រុកហើយសធានេះគឺសម្រុកមែនបាទបាទអូបុណ្យសធាខ្ពស់បាទខ្ពស់បានតែមខ្ពស់ជាងទាត់ទៅទាត់មកទាត់ទៀតសធាទាត់ទៀតសធាអត់ចំគោលដៅទាត់ទៀតមកជើងទាត់មកជើងទាត់មកជើង2ជើង3ជើងអូយបាទទាត់ទៀត4ជើងថ្ងៃនេះសុធាបាទកដៅលឹកជឿពីណាមកទេចង់បដូរស្ថានហ្វាហើយនេះតែឆ្វេងស្ថានហ្វា1-1បាទបាត់ប្រសោតជើង100ដងណាមិនលេសហើយឆ្វេងទាត់របស់សុធាទាត់ទៀតសុធាស្ថានហ្វាថយទាត់ក្រោមទាត់មកជើងស្ដាំកែងមកកណូតអូយទាត់ទៀតស្ថានហ្វាយើងដូចអត់ចង់ស្រួលមិនទេនេះសុធាសម្រុកមែនទេហើយទាត់ស្ដាំសងសធាចូលបុកហើយទាត់ជើងក្រោមអូយបាទមកជើងមកជើងនេះធ្ងន់កណ្ដាប់ដៃពេញរបស់ស្ថានហ្វាសធាជង្គង់គួរជង្គង់ស្ថានហ្វាទាត់មកជើងស្ដាំអូយគេចលាហាមែនបាទគេចលាហាមែនតែទៀតហើយចាប់ទឹកហើយចាប់ទឹកទី2បាទទឹកទី3រ៉ោនស្រីបាទទស្សនិកជនទឹកទី3រ៉ោនស្រីដែរហើយវិញបុណ្យសធាជាមួយនៅស្ថានហ្វាក្លាចាស់មកពីស្រុកផាយុខេត្តស៊ីសកិតបាទទស្សនិកជនពិតជាស្គាល់ហើយក្លាករថៃនេះស្ថានហ្វាបបាស់ជាមួយបុណ្យសធាក្លាករកម្ពុជារបស់យើងបាទអ្នកស្រុកកងមាសខេត្តកំពង់ចាមទាត់ក្រោមកែងរបស់បុណ្យសធាល្អណាស់បាទញ៉ាកដាបបែកតែឆ្វេងអូយតែឆ្វេងទៀតបុណ្យសធាសម្រុកតាំងពីទឹកទី1បាទចង់បដាច់បាទស្ថានហ្វាស្ថានហ្វាថយទាត់ថយទាត់តែមកជើងធ្ងន់ណាស់កណ្ដាប់ដៃរបស់បុណ្យសធាបាទបលែងហើយទាត់មកជើងស្ដាំអូយបាទទាត់កញ្ចឹងកតែទាត់អត់ដល់បាទអញ្ចឹងបានចូលត្រឹមក្រោមក្លៀកទាត់ក្រោមបាទទាត់ថយទាត់ថយសធាសម្រុកយ៉ាឆ្វេងស្ថានហ្វាអត់ទៅចេញច្រើនទេបាទវុតចេញមួយមួយកណ្ដាប់ដៃកែងរបស់បុណ្យសធាចាប់អោបជាប់បានចង្គង់ទេបាទអត់បានទេអាញាកដាទៅចាប់ខត់បបែករុញមកកដាសងវៀនឲ្យប្រគល់បន្តទៀតបុណ្យសធាទៅទេហើយលោកឆ្វេងវាយស្ដាំមួយគេចផុតទៀតបាទប្រាក់ស្ដាំមួយឆ្វេងស្ដាំម្ដាយកែងរបស់បុណ្យសធាទៅវិញបាទចំប្រផិតស្ដាំម្ដាយចូលធំទឹកពីស្ថានហ្វា
ទាត់ក្រោមទាត់ក្រោមទាត់កែងបត់ស្ដាំមួយទៀតប៉ោះបាទអូទៅទៀតហើយសធាសធាទាត់ក្រោមដែលស្ថានវ៉ានេះទាត់ក្រោមសាហាវមែនទែនចាប់ជាប់មកជើងស្ដាំបោះសធាបាទពេលវេលានៅវេឆ្ងាយណាស់បាទអូយទាត់មកជើងស្ដាំទៀតរបស់សធាទាត់មកស្ដាំនេះទាត់ជើងក្រោមវិញពីស្ថានវ៉ាសធាប្រយ័ត្នជើងក្រោមមកណាបាទអូយមកជើងស្ដាំអត់ចំគេចលះហាមែនទែនបាទសធានៅតែចូលបាទនៅតែដើរចូលនៅតែសម្រុកមកជើងស្ដាំអត់ដួលបាត់ហើយបាទទៅទៀតហើយសធាទៅទៀតហើយគឹមគឹមទៅទៀតហើយធ្រាក់ឆ្វេងយាកែងឆ្វេងម្ដាយកែងជង្គង់អូយអត់នេះទេបាទនៅធម្មតាស្ថានវ៉ានៅធម្មតាបាទនៅតែឆ្អិនហើយបាត់ប្រសើរនេះប្រកួតក៏ឆ្អិននៅថៃបាទវាយឆ្លាតទាត់ឆ្វេងទាត់ក្រោមទាត់ក្រោមអូយទាត់កែងបាត់ចំទេសធាប្រយ័ត្នជើងក្រោមសធាប្រយ័ត្នជើងក្រោមផងមកជើងស្ដាំទៀតអត់ចំក៏ចឹងក៏ស្ថានវ៉ាទៀតរាក់វិញរាក់ស្ដាំទាត់ក្រោមទៀតកែងអត់ចូលជង្គង់មកសធាស្ថានវ៉ាបិទជាប់មែនមកបិទជង្គង់អត់ឲ្យសធាឡើងពេញទេបាទយ៉ាងកដាអូយចប់ទឹកទី3បាទទឹកទី4នឹងរួមគ្នាពិនិត្យជាបាល់វះកាត់មុខមាត់ឆែបក៏អូមុខមាត់ឆែបនៅទឹកដីមន្ទីរពេទ្យខេត្តស្វាយរៀងបាទនៅខេត្តស្វាយរៀងថ្ងៃ17ដល់ថ្ងៃ20ដោយឥតគិតថ្លៃអញ្ចឹងសូមជម្រាបជូនដំណឹងនេះទៅផងបើសិនជាឃើញសមាជិកអ្នកចិត្តខាងមានបញ្ហាមុខមាត់ក៏អូមាត់ឆែបឲ្យគេទៅកាន់មន្ទីរពេទ្យខេត្តស្វាយរៀងថ្ងៃទី17ដល់ថ្ងៃទី20ដោយឥតគិតថ្លៃដើម្បីទៅទទួលយកសេវានេះពីអង្គការស្នាមញញឹមកម្ពុជាបាទជាក្រៅអាកាសជំរាបជូនតិចទៅចោះពីព្រោះថានេះជាព័ត៌មានសប្បុរសធម៌សម្រាប់អ្នកជំងឺកម្ពុជាយើងបាទផ្សាយតាមទូរទស្សន៍នឹងវាលឺបានឆ្ងាយបាទអញ្ចឹងជួយផ្សាយតគ្នាផងណាបងប្អូនឥឡូវបុណ្យសធាកំពុងតែហែកខ្លាហែកទ្រូងឬយ៉ាងម៉េចឆ្វេងទាត់ជើងស្ដាំស្ថានភាពថយមកចន់តិចហើយពួកគេខ្ពស់ជាងដឹកទី4បុណ្យសធាបដូរមួយដៃម្នាក់អត់ត្រូវមួយជើងស្រាំស្ថានហ្វាមួយកែងបុនសធាមួយជង្គង់បុនសធាពូកែងបុនសធាអញ្ញាកណាត់គាត់អើយបាទមកយេបាទដល់អញ្ញាកណាត់ឲ្យស្ដាប់សិនស្ថានហ្វាខឹងស្មោមែនទែនបុនសធាក៏កំរោលដាក់ដាក់អណានៃត្បងទៅមួយបាទមកជុលខឹងម្នាក់មិនចឹងហ៎បាទតាមតាណាតានៃរ៎វ៉ៃរ៎ដាក់រ៉ស្ថានហ្វាបុនសធាចេញកំរោលបុនជ្រុងឲ្យអស់មើលបាទចូលខឹងបបុតនេះហើយចាំការលៀតមួយជើងស្ថានហ្វាបុនសធាពូនកែងឆ្វេងបាទចូលវាយបបុតនេះហើយទុកការលៀតជុំទី4ចង់វាយជុំទី5មកគេមិនឲ្យវាយទេបាទបន្ទូលគ្រប់បាទហើយស្ថានហ្វាក្តាប់ដៃវាយថយបុនសធាតាមប្រមាញ់ស្រួលវាយនេះធាក់ជើងបាទចូលកែងស្ដាំចាប់អោបចាប់អោបជង្គង់បុនសធាបាទលោកផាឡាស្ពានថ្មខេត្តស្ទឹងត្រែងបាទអ្នកលក់ត្រីប៉ាស៊ីបើថាពេញចិត្តមែនគូនេះវិញអីក្មេងមែនទៅវាយខ្លាំងបាទអូយបាទបុនសធាតាមចូលក្តាប់ដៃកែងអត់អីទេចូលទៀតពួយជង្គង់បុនសធាអូហយអញ្ញាក្តាប់បំបាយសិនបុនសធាអ្នកស្រុកកំណើតនៅឯកងមាសខេត្តកំពង់ចាម
អីអ្នកកំពុងចាំកំពុងលិនណានេះបាទអ្នកមកពីស្រុកកំពុងលិនណាដាក់ចូលរៀបប៊ុនសធាតាមសម្រុកគូជើងមួយក្តាប់ដៃទៅជាមួយអោបជប់កាច់គ្រាភូជគងមួយទៀតជគងស្ថានហ្វាអោបជប់បំបីទឹកទី4នៅសមទឹកចុងក្រោយ25វិនាទីថយក្រោយប៊ុនសធាដាក់ចូលអុយកំភ្លេចណាអ្នកកំពុងចាំយើងមានគូបូតាហួតស្រឹងកំពុងចាំគូបតាហួតស្រឹងត្បូងខ្មុំអើចង់ទៅទិញទៅរោនឹងបានហើយអត់បញ្ហាទេយាហោហួតស្រឹងនៅទឹកដីកំពង់ចាមនឹងត្បូងខ្មុំតាចូលទៀតប៊ុនសធាតាមប្រមាញ់ចប់ទឹកចប់ទឹកទី4ទឹកបាទចុះសម្រាប់អ្នកខេតព្រីវែងចង់បានគ្រឿងយន្តកសិកម្មគូបតាមួយណាក៏បានដែរតែកាន់ភ្នាក់ងារចែកចាយគូបតាហួនខៀងនៅខាងកៅស្ពីនអ្នកលឿងនិងស្រុកស្វាយអន្តោបាទតែដតឃើញហើយបាទបាទឥឡូវទស្សនាជាបន្តទៀតទឹកផ្ដាច់ព្រាត់ទៅហើយបាទមកផ្លែទេប៊ុនសធាមិនទាន់បាទមិនទាន់ធ្វើអីខ្លាចាស់មកពីស៊ីសាកេតបាទស្ថានហ្វានេះបានដល់ហើយទេបាទស្ថានហ្វានេះថយមែនប៉ុន្តែថយមកបាទមួយជើងមួយជើងមកវិញគឺមហាតំនឹងហើយបាទកាច់សធាផ្ដួលបាទដួលស្រួលស្រួលមែនទេទោះជាសម្រុកតែចង់ផ្ដាច់តែផ្ដាច់ស្ថានហ្វានេះមិនបានទេបាទស្ថានហ្វានេះវាយឆ្លាតមែនទែនកែងហងអីផងចូលនៅតែធម្មតាបាទអញ្ចឹងបាទណាខ្លាចាស់នេះមិនធម្មតាទេបាទជគងអូជគងបានទៀតសធាបិទបាទសធាឃើញក្រហមហើយបាទក៏ផ្លូវឆ្វេងក៏ផ្លូវស្ដាំនៅក្រហមបាទឡាបតាតែម្ដងស្ថានហ្វាទាត់មួយជើងក្រោមនោះគឺធ្ងន់បាទគាត់មកជើងឆ្វេងទៅចាប់ជាប់ស្ដាំហើយអាញាកាជូទៅហែកបាទចាប់គាត់អាស្ដាប់អាញាកាផងអាញាកាមកមាន2ដងហើយបាទ2ដងហើយបាទស្ដាប់អាញាកាថ្ងៃនេះដូចជាខឹងអ្នកណាម្នាក់បាទបន្តបាទបាទអាស្ថានហ្វាសោចបាទខឹងក្រាស់មកពីណាទេបាទមិនដឹងខឹងអីទេបាទវាយកំរោលយើងថ្ងៃនេះបាទតតទៀតហើយស្ថានហ្វាអត់អីទេបាទលើកបាទភ័យតោឲ្យប៊ុនសធាក៏បានសុំទោសដែរថាចិត្តតែជ្រុលបាទថ្ងៃនេះចិត្តជ្រុលនឹងធ្វើម៉េចអូយតតក្រោមទៅទៀតហើយសធាបាទសធាអត់ទៅណាទេបាទអាថាក្រុងបាទក្រុងស្ថានហ្វាបាទជាប់បាទរត់ទៅណាក៏នៅតែគ្រប់ដល់ស្ថានហ្វាដែរប៉ុន្តែស្ថានហ្វានេះបិទចង្គង់ចិត្តអត់ឲ្យប៊ុនសធាឡើងបានបាទมันธรรมดาเด้บ่าสมตะสาแม่นแท้มันตะสาอีเด้ตะสาเอ้อกะปากแก่บัดนังหม่องบุญติเบิดซั่นจะนึกจิตบ้านจกุงปึ้งๆเด้ลออ่ะว่าแต่ออดบ้านบ่าบ้านมาจกุงบะแหลงอะรถตะเด้ดายบ่าจกุงมาตะทีจับออบจบกัดตะทีบะดูเด้โอ้ย32ឆ្នាំอายุบ่ากำลังสหาบ่าตะทีនៅតែตามบ่านៅតែព្យាយាមចង់ចង់បដាច់ស្ថានហ្វាស្ដាំជួយកែងបត់ទៅជាមួយល្អណាស់សុធាជគងសុធាតែជគងនឹងដូចញុលតិចបាទហើយយាយមកថាចឹកណាសូវខ្លាំងទៅទៀតហើយសុធាកំឡាំងនៅពេញស្ថានហ្វាក៏នៅពេញដែរតរការប្រកួតទៀតសុធានៅតែតាមបាទព្យាយាមទៅបីតាទឹកនេះទឹកទី5ហើយរាក់ឆ្វេងស្ដាំតាត់ឆ្វេងចូលកែងបត់ស្ដាំអត់ចំទេអត់ចំទេបាទចាប់ហើយចាប់ទឹកទី5ហើយបាទចាំមើលលទ្ធផល
បាទនេះ5ទឹកបញ្ចប់ទៅហើយចាំមើលលទ្ធផលផ្លូវការបានទៅលើប៊ុនសធាឬក៏សាធានហ្វាសូមអធិស្ឋានទូសេកជនឆ្លៀតក្នុងឱកាសនេះក៏សូមជម្រាបជូនលំអិតព្រឹស្ដាដែរដោយពុកម៉ែបងប្អូនអ្នកភូមិអ្នកផងរបងជាមួយទឹកដីខេត្តស្វាយរៀងទឹកដីខេត្តព្រៃវែងឬក៏តាមអាណាខេត្តនានាបើសិនជាឃើញសមាជិកឬក៏អ្នកចិត្តខាងរបស់លោកអ្នកមានបញ្ហាមាត់ឆែបក្អូមមាត់ឆែបបាទមានបញ្ហាមុខមាត់ឆែបអីក៏ភ្លេចថាថ្ងៃទី17ដល់ថ្ងៃទី20នៅមន្ទីរពេទ្យខេត្តស្វាយរៀងបាទហើយអង្គការស្នាមញញឹមកម្ពុជាបានសហការគ្នាជាមួយនឹងមន្ទីរពេទ្យខេត្តស្វាយរៀងបានរួមគ្នាធ្វើការពិនិត្យព្យាបាលវះកាត់ដោយឥតគិតថ្លៃសម្រាប់ប្រជាពលរដ្ឋខ្មែរសម្រាប់អ្នកជំងឺខ្មែរនៅមន្ទីរពេទ្យខេត្តស្វាយរៀងបាទអញ្ចឹងសូមជួយប្រាប់ព័ត៌មានល្អនេះទៅកាន់បងប្អូនយើងដែលមានបញ្ហាដូចខ្ញុំបានជម្រាបជូនផងណាបាទថ្ងៃ17ដល់ថ្ងៃ20បាទព្យាបាលវះកាត់ដោយឥតគិតថ្លៃតែម្ដងបាទឥឡូវលទ្ធផលបានទៅលើបង្គោលក្រហមឬក៏ខៀវលើកដៃក្រហមក្រហមលើកដៃខៀវខៀវបង្គោលខៀវកីឡាករហាត់វ៉ាឈ្នះកីឡាករបង្គោលក្រហមប៊ុនសុធាដោយពិន្ទុបាទប៊ុនសុធាគេមិនអស់ចិត្តបាទមិនអស់ចិត្តដោយសារអ្វី